ដំណាក់ទី9ព្រះយេស៊ូវដួលតាមផ្លូវជាលើកទី3ព្រះយេស៊ូវយាងទៅរកពួកសាវកឃើញគេកំពុងដេកលក់ព្រះអង្គមានព្រះបន្ទូលទៅលោកសិលាថាស៊ីម៉ូនអើយម្នេចក៏ដេកលក់ដូច្នេះអ្នកនៅស៊ូទ្រាំប្រុងស្មារតីសូម្បីតែមួយម៉ោងក៏មិនបានដែរចូលប្រុងស្មារតីហើយអធិដ្ឋានកុំឲ្យចាញ់ការល្បួងចិត្តគំនិតប្រុងប្រៀបមែនប៉ុន្តែកម្លាំងកាយនៅខ្សោយទេព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំសូមប្រាប់អ្នករាល់គ្នាថាបើអ្នករាល់គ្នាមិនប្រែចិត្តគំនិតទេអ្នករាល់គ្នានឹងត្រូវវិនិច្ឆ័យដូចគេជាមិនខានបបិទ្ធព្រះយេស៊ូវជាអង្គម្ចាស់អំពើក្បត់របស់យើងខ្ញុំច្រើនអត់ករណីមិនអាចរាប់រួមអស់បានឡើយតែយើងខ្ញុំដឹងច្បាស់ថាគ្រប់ពេលដែលយើងខ្ញុំជួបឧបសគ្គឬការបោះបង់ព្រះអង្គពេលនោះព្រះអង្គនៅតែមានព្រះបន្ទូលមកយើងខ្ញុំថាសូមក្រោកឡើងដើរទៅមុខទៀតចូរជឿទុកចិត្តលើខ្ញុំចុះមិនត្រូវភ័យខ្លាចឡើយ